ជីវិតហើយបន្តិចឡើយមិនទាន់មាននាងយោជិនបន្តិចជួបតែស្នេហាមិនពិនមិត្តភក្តិជិតស្និទ្ធក៏ទុំខ្ញុំចោលចង់ធ្វើໄວក៏ធ្វើម្នាក់ឯងមានអ្នកណាហុងហើយមានអ្នកខ្វល់នៅឯណាសុខភ័ក្រមុនទៅខ្ញុំចង់ស្គាល់ចង់មានជីវិតដូចគេដែរ